ឬយ៉ាងអាសេអញយកគូមដាក់ទៅបាត់ទៅមកនេះអាមុនទៅដល់ទៅខ្ញុំផ្លេកគឺពីការទៀតបាទធ្វើតោះនេះគេនឹងជាងនេះយើងនិយាយពីទៅកំផ្លេចផលប្រវត្តិធីបូកបាទមកមានយុទ្ធសាស្ត្រនេះបាទមកបានមួយថ្ងៃអីពីដឹងថាខ្ញុំមិនបានទៅក្នុងបែបនេះតែស្មារតីមួយពុកបែបឯងហ្នឹងបាទក្នុងបែបហ្នឹងណាហើយអាកាលណៃអាមិនទីណាអាតែមានអារម្មណ៍កាលថ្ងៃអីអាតែពេលថ្ងៃណៃនេះបេណៃណៃមិនមែនតែចឹងលេខណាដែលគេអត់មានអាយអត់មានអ៊ីហ្នឹងគេហៅថាណៃពិតចឹងហ៎បាទបាទ
ឯងដាក់ខ្ញុំទៅទេតោះអញ្ចឹងលើកទៀតឧទាហរណ៍ថាគេឲ្យសិនស្មារតីមួយដល់មុខមួយនេះឥឡូវមើលអានថាអាមួយ3 3ហ្នឹងបាទអញ្ចឹងពីដើមថាលេខដែលអត់ជាប់ពីហ្នឹងថាដាច់ពិតនិងមិនជាប់ពីហ្នឹងថាណែមិនមែនទេចេះឲ្យវាស្គាល់ហ្នឹងយើងទៅមើលប្រហែលទីបូកបាទចេះដើម្បីបូកចំនួនកំ្លេចជាយកណែពិតទៅណែពិតបាទតែមិនបុកណែនេះមិនមែនអូខេតែអត់មានអ្នកមើលទេលោកតើមែនអាចណែទេចាតែមិនតែបន្តិចយើងមើលតោះតន្តោបាទខ្ញុំនៅពុកខ្លួនខ្លួននេះហើយឯងពុកឯងមិនបិទគោលខ្លួនបិទអត់បិទព្រោះសិនអងពុកសិនទៅឡងពីនេះដាក់ទៅខ្លួនណាមួយពុកពីកាប់ទៅពីពុកអានពីគេបោកលេខផងដែរបាទគេនិយាយទៅចាំថាកម្លាំងបុកនេះគឺយីបោកផ្នែកពិតផ្នែកពិតណៃនេះប៉ុណ្ណឹងតែនេះមិនមែននេះដាក់មកណាផ្នែកប្រក្លាអា1អា1បោកអាអា2ហ្នឹងបាទណាតែនេះមិន B1 B2 B3 បាទហើយ B1 ក្រោមនេះណាតែដាក់តោកណាແນ່ໄດ້ປະຕູໄປປັດນີ້ປະຕູນີ້ແມ່ນມີຊິແລກກະດາ1ຕູ້ເຕົ້າບາດເນາະລູກໂຕເຮົາຕາຍິເມື່ອຍິເມື່ອອຸທິຫອງ
ที่พุทธเจ้าแก่เนี่ยแก่นี้สัตว์โอมโบสัตว์เดือสัตว์โอมโบสัตว์โอมสัตว์ไปแล้วสัตว์ปีโบสัตว์ไปเฮ้ยยิ่งตาตามแหละก็ตื่นเต้นหมดโดยสมมติได้ยิ่งโบกไปปัดไปปัดไปปัดไปนี่มันเอายิ่งสั่งเลยสุดท้องนะสุดท้องtoàn những dạng thua giật bi bục giật bay mới khởi mã giật bi bục giật bay bi bục giật bay Thank you.
ไปทางนั้นไปดูสักไปเสร็จสักไปเสร็จสักไปสักไปให้เลยไปมองสักไปมาสักไปมวยดอกผีตัวผมมวยดอกไปต่อที่โลมาไปมวยดอกผีผมไปโอ้ยังไปที่บ้านที่บ้านผมมวยโอ้ครับต่อแต่งงานด้วยอย่างนั้นอย่างนั้นถ้าเราไม่รู้ว่ามันเป็นอะไรจะช่วยได้ไหมบ้านเลยงานต้องทำไปบ้างแล้วก็เหลือต่อสามเพื่อเรื่องอันนี้ที่ตัวโบว์มันจะมีสุนันท์จ้าบางทีแชร์นั่นเท่ากับผู้บ้านเขาไหมผู้หญิงเนี่ยผู้ดูคนไหนผู้ดูคนไหนครับเสียบันมันแอบรอยกรุบรอยกรุบนะไปแบบยุ่งละที่ยังไม่รู้เลยต่อเราจะแซมเออสุดอ้อมบุกสุดเดือบอ่ะจุดนั้นยังบุกไหนปัดไหนปัดตื้อ
ណែកនិមិត្តផ្នែកនិមិត្តបាទណែកមួយដងទៀតមើលច្បាស់បាទបាទទុកពេល5នាទីធ្វើទៅណាតើអ្នកធ្វើលេលេខមមិនតម្លាយមកបាទខមមិនជួយអត់បាទនៅបាន19នៅបានបាទអរមួយត្រូវឯងតាឡៃហ្នឹងហើយ
ว่าไอ้แพงหรออ๋อบุษเทียดอันนั้นเรียนมองปรึกได้มองเราเรียนด้วยก่อนទៅតោអត់រត់បែរតែគេត្រូវរៀបផ្នែកពិតរបស់មុនមកសេ4របស់មុនមកបាទចាំគេរៀបបង្រុង A បូក B អ៊ីចឹងហ៎បាទ A បូក B តោះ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 ទៀតត្រូវហើយវិញសិតអងយកឲ្យបានសិតអងបានខ8ជាមួយ E ទៅលើ4បូក7បាទយកផ្នែកពិតយកផ្នែកពិតទៅតែរសាមួយមានតែផ្នែកពិត4មួយទៀតអត់យើងដាក់4ដែរបាទជាង81 e បូក7 e បាន88ហ្នឹងហើយយើងត្រូវចាំថាយើងសេផ្នែកពិតមុនមកបាទហ្នឹងអត់ទេណាមកបាទគេលុបមកនេះតោះសេតងកងមកឃើញតែអោឌីអូអាប់ដោអាប់ទៅអូយបាទកាយតាតែហើយតាមទេអាហ្នឹងខោកាយយូរតោះយើងមើលមើលច្បាស់ហ៎អរគ្នាមកឡាយទៅមកដាក់ស្មារតីមកដាក់គេអរគេដាក់មិនអាកន្លែងដកហ្នឹងយើងដាក់អ៊ីសិនដាក់ឫក្រេដែរពីក្រេដែរហ្នឹងដាក់ឡៃហ្នឹងដាក់អ៊ីក្រេទៅដកមួយមិនស្មើអ៊ីក្រេបាទគុណ25ទៅបាទហ្នឹងហើយបោកទៅអានោះដក4ដែរបាទហ្នឹងហើយចាំហើយក្នុងឫក្រេយើងពេលមានសញ្ញាដកយើងដាក់អ៊ីក្រេចឹងហ៎បាទទៅដកមក5អ៊ីទៅបាទមិនដែលបាននេះហ្នឹងហើយចាំនៅក្នុងរឿងក្រេពេលមានញ៉ាក់ដកដាក់អ៊ីក្រេលោកញ៉ាក់ដកចាំលោកញ៉ាក់ដកចាំដាក់អ៊ីក្រេព្រោះដល់ហ្នឹងហើយញ៉ាក់ដកវាស្មើអ៊ីក្រេប៉ុន្តែយើងជួយតែក្នុងរឿងហ្នឹងណាបាទក្នុងរឿងជួយហ្នឹងហើយប៉ុន្តែយើងនិយាយពីឯកតានិមិត្តអ៊ីខ្ញុំបង្រៀន
ោះបាទយើងត្រូវយើងមើលមើលត្រូវហើយយើងមើលមើលត្រូវហើយតោះឥឡូវយើងមើលកន្លែងយើងមើលកន្លែងនេះបាទមើលកន្លែងនេះវាអត់ទាន់មានតម្រងពេជ្រកណិតទេហ្នឹងហើយអត់ទាន់មានតម្រងអាបូបេអីទេអញ្ចឹងអូនទៅបំលែងតម្រងហ្នឹងឲ្យចូលជាតម្រងអាបូបេអីសិនបាទអញ្ចឹងនេះក៏មានដែរនេះក៏មានដែរទីផ្សេងក៏ដែរប៉ុន្តែក្នុងរឿងនេះនឹងថាសញ្ញាដកវាមានតែដកមួយដកមួយវាដាក់អ៊ីកាអ៊ីកាឯងចេកអ៊ីកាឯងមានជាមកហើយនេះចេកតែដកបាទបូអានេះដកមួយអានេះដកបាទដកអរិយដាក់ពីលើទៀតណា4មកអញ្ចឹងហើយចៅប្រដាមិនដែរមកនេះជិះបាន2ហើយបាន5អញ្ចឹងបាន5បាន2ហើយនេះគឺនេះដល់4ដល់4ដែរហើយជិះបាន6បាន8ទីក្រេបាន2អញ្ចឹងនេះយើងចូលតម្រង់ចូលលោកពេជ្រហ្នឹងណាជិះនេះដែរកាលណាវាចូលតម្រង់ពីកណិតអូនអាចចាញ់នេះបានបងជិះនេះយកផ្នែកពេជ្របុកផ្នែកពេជ្រដែរចឹងនេះដាក់មកបដុំមក8ដក4 2ហើយបូបាទដក5 2 18ចាក់ពីកតាបាទចឹងនេះបាន4នេះបានដកដក8ពេលហ្នឹងហើយបាទនេះបានចាក់អត់ចូលកំបសួរអត់មែនអត់ទៀតយ៉ាងណាទៀតណា
ធម្មតាសម័យសម័យជាយាមបាទដល់មកអរគុណអរគុណអរគុណចិត្តបាត់ទៅវិញនេះបាត់ទៅអានណាគ្រូបើឆានីគាត់ទៅជិះទៅទៅទាំងនេះមានទៅកំពុងតែកោមមានដល់មានជំនួយចិត្តអីបាទទៀតណាតែនេះកំពុងយើងទៅចែកហ្នឹងទេគួរយើងអត់ចែកហ្នឹងទេក្រោមអត់ចេះពីហើយបាទសេចក្ដីសំខាន់បងដល់កូនចែកបងដល់កូនចែកហើយផ្លេចពីស្មាតហ្នឹងឯងមុនបាទបាទគឺសំខាន់ពីគេដល់បងទៅក្រោមនេះរងទៅក្រោមនេះដោយថាសេវិកក្រោមមានប្រមាណដូចជាពេជ្រដិតពេជ្រទៅក្រោមនេះអញ្ចឹងណាបាទតែអត់បានណាជាមួយ
chân to đỏ dần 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 óng mà đam thưa ông thế ông ấy cho nên mùi mùi nó và chân dương một đường thối dương tàu bờ vì sáng tạo vì chi tùm rồng bịch chỉ cần đặt đấu các tí đáp dương hai ta tùm rồng stong đà và stong đá được bịch cần đặt và thế ngày có đi chán anh ấy sẽ mà bộ bề đi nữa cái hào tùm rồng bịch cần đặt các bạn tùm rồng stong đà các bạn chán anh ấy tùm rồng về
ធ្វើគុនគុនគុនកាន់គុនប្រាំគួរទេអាប្រហែល3 5 3 2 5 2បើតែនៅตอบเป็นมาหรอបានដាក់ឲ្យពលានទៅពលានចង្កែនេះណាណាណាអានេះដែរណានេះតាអត់ទេតាជិះកាច់ទៅអូនជ្រុំស្អាតតោះអឺអត់ទៅដាក់ចូលមកសិនអងដកសិនលើមកThank you.
Thank you.
ដល់អត់មានត្រូវហ៎អឺវាតែចូលមកត្រូវឯងឯងឯងទៅគ្រូកុំអត់តែមើលត្រូវឯងមកទៅត្រូវមកអរិមនអឺគេបងចូលក្នុងអាមកវិញចឹងទៅមកទៅដាក់ឈ្មោះចូលសិនមកតែបែរនេះពេញគុណនេះណាពេញគុណអីគេវិញតែណាឡើយមកទៀតនេះណាត្រូវតែនេះតែបានតែ5អត់ពីតែម្ដងអខំណាស់ចឹងនេះដាក់មកចោលទេហើយអាទៅដាក់ទៅឯងមកទៅយ៉ាងណាកាន់គុណសួរមកទៀតអូដល់ទៀតសេមកកុំគេមើលឃើញណាអីហោមកកុំដាក់ពធាឲ្យច្បាស់ប្រយ័ត្នខោហ្នឹងយូរមកចောက်ហ្នឹងប្រយ័ត្នជានិច្ចទៅគុណទៅគុណពលៀនដែរណាតើរងនេះត្រូវទេរងត្រូវទេត្រូវណាអូខេមកឯងបងតាមិនដាច់ណានេះដឹងថាវាតន់ចូលរំលងអីចឹងហ៎ពីមិនដាក់កន្លែងតតតយីគេទីក្រេហ្នឹងបាទហើយយីកូនមកដកកូនបុកដកដកកូនបុកដកហ្នឹងតែដកនេះមិនដាក់ទីក្រេហ្នឹងហ៎ហើយ45យើងអាចបញ្ចេញបានណានេះនេះណានេះតែយ៉ាងតែខកឡើងទៀតណាតើអ៊ីក្រេបញ្ចេញមកគេមិនដាក់ក្នុងរឿងអីចឹងហ៎គេដាក់នៅក្រៅរឿងជាងចាស់តែណាមកបាទអូខេមកយ៉ាងដែរយ៉ាងក៏រឿងណាគូកាលណាយើងលុបក្រៃជាងកាត់ទៅយើងសល់ឲ្យតែអ៊ីហ៎ជួយទៅនៅក្រៅរឿងអូខេចានេះអានេះបើយើងកាត់ទៅ9.5ពោះជាណា3ហ៎តែពី25វា25.5បាទ25អូខេហើយទីក្រេតទីនេះគេជាអីដែរកូនញ៉ាត្រណាបាទចេះយកផ្នែកប៉ិតផ្នែកប៉ិតមក
ដល់ដល់បានដល់4ពេលថ្ងៃនេះនេះគឺមើល5ឬ5នេះឬ5នេះនេះគឺគេដាក់មកនេះដល់5មកបានដល់ដល់2តែ E នឹងនៅក្រៅក្រៅវិញបាទយ៉ាងហ្នឹងណាបាទយ៉ាងក្រៅវិញយល់បានទេបាទដល់មួយទៀតដល់រួយត្រូវហើយអូខេពីដើមវាត្រង់ចូលទម្រង់ហ្នឹងឯងយើងម្លែកទៅចាបាទម្លែកទៅអានេះយើងមិនដាក់យីករេមិនបែរដែរបាទមួយមកដកវាត្រង់ពីទេម្លែកដកគេដាក់យីករេ327ដែរបាទអឺចឹងកន្លែងដែរ8យើងមិនចេញបានពូរូបទៀតយ៉ាង27ហ្នឹងយីករេគេមកទីបាទមួយដែរតែនេះក៏ស្ញាំចូលមកដល់ប្រមោកដល់ហ្នឹង32វាមក16ទៅ2ទេអត់16ជា4ជា34ឬ2ហើយយីករេចេញបានបានអីហើយដល់ប្រមោកចេញដល់អញ្ចឹងឡើយនេះផ្នែកប៉ិនផ្នែកប៉ិនដោយសារតែវាមានអ៊ីយ៉ាងហ្នឹងបាទអូខេអញ្ចឹងអូនយកមក1ដល់7សមដល់101ហើយបាទនេះនេះឬ2អ៊ីនេះឬ2ដូចគ្នាបាទបាទយក2ដល់ណា2ដល់4អញ្ចឹងសល់ដល់2ចឹងដល់2ឬ2នេះត្រូវហើយតាទឹកគ្រូកុំទៅនេះទៅណាតាជិះរកគ្នាហើយមកទៅ
chào các bạn ghé cả hôm vớt tóc cả hôm vớt khó khó đấy nó diễn viên mà đồ mạng đấy cầu khó và đấy đó tomorrow at the same time keep my mind cool at that time as I see it for a bit but I don't the way it's said so you call up our name goodbye bệnh chui cho channel của cô quá ok con